بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងបន្តរៀននៅក្នុងគីតាបរិយោឌុសលីហ៊ីនតទៅទៀតហើយយើងចូលដល់ហាឌីសទី287នៅក្នុងគីតាបនេះعن معاذ بن جبل رضي الله عنه عن النبي صلى الله عليه وسلم قال لا تؤذي امرأة زوجها في الدنيا إلا قالت زوجته من الحور العين لا تؤذيه قاتلك الله إن فإنما هو عندك دخيل يوشك أن يفارقك إلينا رواه الترمذي نقرأ حديث النبي صلى الله عليه وسلم براب أمبي បិតាដារីដែលនៅក្នុងឋានសួគ៌ឯណោះនិយាយដាក់ភរិយារបស់ស្វាមីនាងដែលធ្វើអំពើអាក្រក់ដាក់យ៉ាងអញ្ចឹងគាត់និយាយថាមិនឲ្យគាត់ហាមថាមិនអីមិនខ្លះមាននៅក្នុងកន្លែងនេះប្រាប់នាវីសល្លឡោហ៊ុអានីសាំបញ្ជាក់ប្រាប់អំពីមូអាដ៊ីបិនជាបលរ៉ាឌីយ៉ាឡោហ៊ុអានអំពីនាវីសល្លឡោអាឡៃហ៊ីវ៉ាសាលាមមានប្រសាសន៍ថាឡាទូអ៊ូឌីអ៊ីមរ៉ាតុនហ្សោជាហាហ្វីឌុនយ៉ាស្រីអសត្រីណាក៏ដោយដែលគាត់ធ្វើឲ្យស្វាមីរបស់គាត់ឈឺចាប់បើទោះបីជាធ្វើឲ្យប្រវាក់ចាប់ធ្វើឲ្យឈឺចាប់នោះដោយពាក្យសម្ដីរបស់គាត់ដោយទង្វើកាយវិការអ្វីផ្សេងៗក៏ធ្វើអាក្រក់ដាក់ប្តីរបស់គាត់រហូតណាឬមួយក៏ពេលមានចំនួននៅក្នុងរង្វង់គ្រួសារគាត់និយាយខ្លាំងដាក់ប្តីរបស់គាត់គាត់គ្របលើប្តីរបស់គាត់គាត់និយាយចង់និយាយថាតោះមាត់ជាមួយប្តីរបស់គាត់រហូតណាគណៈដែលប្តីរបស់គាត់នឹងជាអ្នកមានជំនឿទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាឡាធ្វើអំពើល្អគោរពសិទ្ធប្តីសិទ្ធប្រពន្ធធ្វើអ្វីអ្វីដែលជាសិទ្ធរបស់ប្រពន្ធមកលើគាត់គឺគាត់អនុវត្តតាមគាត់ធ្វើតាមអញ្ចឹងគាត់ជាអ្នកធ្វើអំពើល្អប៉ុន្តែប្រពន្ធឯនេះធ្វើអាក្រក់ដាក់ប្តីវិញណាមិនគោរពសិទ្ធប្តីទេនិយាយអាក្រក់ធ្វើអាក្រក់មិនតអាចទៅចំពោះប្តីរបស់គាត់ទេអញ្ចឹងប្រពន្ធរបស់ប្តីហ្នឹងណានៅក្នុងសុគតឯនោះជាបិតាដារីនិយាយថាអញ្ចេះإلا قالت زوجته من الحور العين នោះគឺមានតែភរិយារបស់គាត់ជាស្ត្រីសួគ៌ានោះនិយាយថាលើទូទីនាងកុំធ្វើឲ្យគាត់ឈឺចាប់គុំណាចង់និយាយថាប្រពន្ធរបស់គាត់នៅក្នុងឋានសួគ៌ឯណោះនិយាយដាក់ប្រពន្ធរបស់ស្វាមីនេះនៅក្នុងក្នុងឌុនយ៉ានេះថាអញ្ចេះលើទូទីកុំធ្វើឲ្យគាត់ឈឺចាប់កុំធ្វើឲ្យគាត់ពិបាកចិត្តណាកុំធ្វើអាក្រក់ដាក់គាត់ក៏តលកិលអឡតានឹងបំផ្លាញនាងហើយប្រពន្ធគាត់នៅក្នុងសុគតឯណោះនិយាយអញ្ចឹង فإنما هو عندك دخيل ជាការពិតណាគាត់ជាភ្ញៀវនៅជាមួយនាងតែប៉ុណ្្នឹងឯងអញ្ចឹងនិយាយថាភ្ញៀវនៅជាមួយនាងបន្តអសន្នទេយូស៊ីគូអាយូហ្វារីកូគីអ៊ីឡេណាគាត់ចិត្តបាយចេញពីនាងមកវិលមករកពួកយើងហើយមានន័យថាកុំធ្វើអាក្រក់ដាក់គាត់នេះប្រពន្ធរបស់គាត់នៅក្នុងសុគតឯណោះនិយាយដាក់បែបនេះតើន័យថាប្រពន្ធរបស់គាត់ប្រចាំប្រពន្ធរបស់គាត់មិនពេញចិត្តនឹងទង្វើដែលប្រពន្ធនៅក្នុងលោកនៅក្នុងឌុនយ៉ានេះធ្វើដាក់ប្តីរបស់គាត់នឹងទេអញ្ចឹងនៅក្នុងកន្លែងនេះនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប្រាប់យើងពាក់ព័ន្ធទៅនឹងប្រការរបស់អេប1ដែលគ្មាននរណាម្នាក់ដឹងក្រៅពីអល់ឡោះសុបហានាហូវ៉ាតាឡាហើយបន្តមកនាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំព្រោះនាប៊ីមូហាម៉ាត់និយាយគឺពិតប្រាកដអត់ខុសទេគឺត្រឹមត្រូវ 100% វ៉ាម៉ាអល់ឡោះតាឡាបានប្រាប់វ៉ាម៉ាយ៉ាន់ទីកូអានីលហាវ៉ាអ៊ីនហ៊ូវ៉ាអ៊ីឡាវ៉ាហ៊ីនយូហានេះបង្ហាញតែបង្ហាញថាអ្វីដែលនាប៊ីមូហាម៉ាត់សុតនិយាយសុតត្រង់តែជាការពិតទាំងអស់សុតសងតែជាវ៉ាហ៊ីមកពីអល់ឡោះសុបហានាហូវ៉ាតាឡាទាំងអស់ពាក់ព័ន្ធទៅនឹងរឿងហុកគុំអ៊ីស្លាមអញ្ចឹងនេះនាប៊ីមូហាម៉ាត់ប្រាប់ណាប្រាប់ថាស្ត្រីណាក៏ដោយដែលគាត់ធ្វើអាក្រក់ដាក់ពពួកដាក់ស្វាមីរបស់គាត់នោះណាធ្វើឲ្យស្វាមីរបស់គាត់ឈឺចាប់ឬក៏អ្វីផ្សេងៗប្រពន្ធរបស់គាត់នៅក្នុងឋានសួគ៌វិដាដារីក្នុងឋានសួគ៌ជាប្រពន្ធរបស់គាត់នឹងហាមស្រីនឹងភ្លាមហាមប្រពន្ធនឹងភ្លាមកុំឲ្យធ្វើអញ្ចឹងដាក់កុំឲ្យធ្វើបាបចិត្តគាត់ទៀតពីព្រោះគាត់ចិត្តវិលមករក